យើងខុសពីអីដែលមានចិត្តអាណិតអាសូរដល់អ្នកដទៃអ្នកដែលគួរសម្លាប់យើងដាច់ខាតមិនបន្ធូរដៃតិចឥឡូវនេះយើងត្រូវតែយករបស់ទាំងនេះចេញពីទីនេះឲ្យបាត់អ្នកណាហ៊ានរៀងដំណើររបស់យើងយើងធ្វើឲ្យរំសេវទាំងផ្ទុះភ្លាមទីបំផុតគឺភាពសាហាវជាអ្នកឈ្នះលើធម្មតៈហ៎ទៅយើងនេះហើយហើយអីបានជាអីមែនទេនោះគួរត្រូវតែសម្ដីឯងនិយាយបាញ់ម៉េចវាគួរតែសម្លាប់មិនត្រូវពិធូដៃអ្នកណាគួរតែស្លាប់គឺអាមាត្យចាស់គឺយើងចំណែកយើងស្មោះនឹងក្រុមប្រហារនេះអស់មួយជីវិតទៅហើយទីបំផុតដូរមកវិញនោះគឺការសាហាវរបស់ឯងឥឡូវនេះយើងឲ្យឯងវិញហើយមកហូបថ្នាំតិចទៅយ៉ាងម៉េចល្វីងណាស់មែនទេហុំតិចទៀតទៅរបស់ធានអីមកហើយអីអូវិញបានធ្វើស្រាទេអើយមិនអីទេមិនអីទេពួកអាចោមសិបហានីនេះមានរឿងអីអាចធ្វើឲ្យយើងត្រូវរបួសនោះឥឡូវមើលទៅយើងនិយាយលាក់បាំងអីកាលនៅក្នុងគុកធំហ្នឹងយើងបានប្រើថ្នាំរក្សាជីវិតបាត់ទៅហើយថ្នាំពៅកម្លាំងនិងថ្នាំស័ក្តិសិទ្ធិទេវតាហ្នឹងយើងលេបចូលមកក្នុងពោះដើម្បីការពារគ្រឿងក្នុងរបស់យើងទាំងអស់ហ្នឹងឥឡូវមើលមើលចុះនេះយើងដូចជារបួសធ្ងន់ឬក៏មិនមែនរបួសធ្ងន់ណាតាមការពិតរបួសខាងក្រៅតែបន្តិចបន្តួចតែប៉ុណ្ណោះទេឥឡូវមើលមើលពេលដែលយើងនិយាយនេះកម្លាំងគ្រប់គ្រាន់តែម្ដងគ្រប់គ្រាន់អីរបួសធ្ងន់ណាស់ទៅហើយនៅថាមិនអីទៀតយើងក៏ដឹងថាលោកធ្វើជាមិនព្រមជួយយើងប៉ុន្តែទីបំផុតគឺបថុយទាំងអាយុជីវិតមកជួយយើងទៅទៀតអូវេយើងដឹងថាលោកមាត់អាក្រក់ប៉ុន្តែចិត្តល្អណាស់គ្រាន់តែមិនចេះបង្ហាញឲ្យគេយល់ប៉ុណ្ណារយៈពេលកន្លងមកលោកធ្វើអ្វីៗគ្រប់យ៉ាងព្រោះតែយើងមិនភ្លេចគុណរបស់លោកទេអាឡត់ឯងនេះកន្លងមកតែងតែរករឿងយើងឥឡូវនេះមិនក៏គួរសមចំពោះយើងខ្លាំងម្ល៉េះយើងដូចជាមិនទម្លាប់សោះហើយនេះយកល្អធ្វើដូចជាពីមុនទៅប្រសើរជាងអាកូនសិស្សយើងជាគ្រូរបស់ឯងគ្រូរក្សាកូនសិស្សគឺជារឿងធម្មតាទេព្រោះតែយើងសូម្បីតែកំណត់ការពារជាតិក៏សុកចិត្តយកមកបដូរជួយយើងដែរអូវេអេបានហើយបានហើយយើងដឹងហើយបើសិនជាមានការរអៀសខ្លួននោះថ្ងៃក្រោយហ្នឹងប្រាក់ដែលយើងចំណេញបានទាំងអស់យើងចែកគ្នា70ទៅ30%នេះអេ80និង20%ក៏បានខ្ញុំយក80%ឯងយកតែ20%ក៏បានដែរអូវេអូវេលោកចំមែនណាអ្នកប្រុសចិត្តល្អអរគុណលោកតែគួរក្បាលលោកគិតទៅរឿងប្រាក់ទៅវិញលោកស្គាល់តែប្រាក់មែនមនុស្សមានប្រាក់មានអីអាក្រក់ទោះជាយ៉ាងណាក៏កនបើជាងអាក្បាលដុំថ្មឯងដែរហ៎ចាំមែនណាក៏ប៉ុន្តែយើងត្រូវតែឆាប់ជាយើងចង់ទៅមើលកំណត់ការពារជាតិនោះតើមាសកំណរដូចជាភ្នំឬក៏យ៉ាងណាដោយសារតែកំណត់នេះបានជាគេវាយជើងស្ទើរឈួតស្ទើរស្លាប់យើងគ្រាន់តែទៅអង្អែលទៅអោបទោះជាស្លាប់ក៏យើងស្លាប់ បើកភ្នែកធំធំ មើលទៅកំណប់គឺជាថ្នាំស័ក្តិសិទ្ធិសម្រាប់លបងទីងអ៊ូវៃមេងមើលចាស់និយាយពីរឿងកំណប់ការពារជាតិក៏សັບតែបើកភ្នែកធំធំបញ្ចេញពន្លឺយ៉ាងនេះ ពិតជាភ្លឺភ្នែកមែនសានសាន សានសាននាងពិតជាយល់ចិត្តខ្ញុំមែន មក នេះ ជួយគ្នា អត្តរាជ មកជើង ជួយគ្នា ដល់ហើយលឺហើយ មកនេះមកលឿនចុះដាក់នេះរៀបចំស៊ុប ដល់ជាលអាត្មា ប្រយ័ត្នតិចចំមែនហើយក្រុមបហានេះចំសៀទាំងនេះឆៃឆេក៏ឆៃឆេទៅមិនក៏ចាំបាច់បំផែងរបស់ទាំងនេះធ្វើអីនោះអូយសុំទោសសុំទោសនេះនេះគឺជាកំហុសរបស់ពួកខ្ញុំនេះថ្ងៃក្រោយហ្នឹងឈប់មានរឿងកាត់ឡើងចឹងទៀតហើយហើយខ្ញុំមិនមែនបន្ទូលលបងទេឥឡូវនេះពួកយើងនឹងគឺជាបងប្អូនបាក់ស្មូនទៅហើយថ្ងៃក្រោយយើងជាបងប្អូនគ្នាតា មើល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 បកូនណាពេលនេះចេញនេះបញ្ជាកាត់ទុកក្រុមបហានេះទៅហើយចាប់ពីពេលនេះទៅយើងទាំងអស់គ្នាប្រកាសជារស់ដោយសេចក្តីសុខមែនហើយមែនហើយមែនហើយ តែខ្ញុំដូចជាយល់សមចឹងរាប់អានបកូនណាដូចជាបងប្អូនធ្វើការស្មុគរូបបែបនេះដូចជាមិនសមសោះហើយឲ្យតែនឹកឃើញឡើងខ្ញុំពិតជានឹកឃើញដល់លបងធំធានអ៊ីវខ្លាំងណាស់មើលទៅគាត់ប្រហែលជាមិនមកតំណាក់ធំយើងទៀតទេមែនទេ យ៉ាបកូនណាមានរាជកិច្ចមិនមានយ៉ាងនេះមាននឹងអីយើងមកកន្លែងយើងបែបនេះមែនហើយមែនហើយព្រះអង្គមានរឿងអីមកកន្លែងបែកបាក់ដូចជាកន្លែងយើងនេះហ៎ប្រកូនណាយើងមកដល់ហើយអូយ សូមថ្វាយបង្គំកូនណាសូមព្រះអង្គមានព្រះជន្មាយុយឺនយូរ លោកមិនប៉បាក់ស្មុំកណាទទួលរាជបញ្ជាសូមទទួលរាជបញ្ជារាជបញ្ជាមានដូចតទៅមេបាក់បាក់ស្មុំលោកកណាមានស្នាដៃធំធេងណាស់ក្នុងការការពារកំណប់ការពារជាតិព្រមទាំងការពារព្រះអង្គគេចផុតពីគ្រោះថ្នាក់ត្រូវតែងតាំងបាក់ស្មុំជាកម្ពូលបាក់តែមួយនៅក្នុងលោកនេះលោកមេបាក់បាក់ស្មុំប្រកាន់នូវសច្ចធម៌បានជួយដល់ព្រះមហាក្សត្រកម្ចាត់ក្រុមប្រហារនេះម្ល៉េះហើយត្រូវប្រទានដំបងវាយឆ្កែគុជខៀវទៅលោកមេបាក់សម្រាប់ប្រមានដល់មន្ត្រីលោកលុនមិនគោរពច្បាប់នេះជារាជបញ្ជា សូមអរព្រគុណកូនណាសូមព្រះអង្គមានព្រះជន្មាយុយឺនយូរ លបងកណា សូមអរព្រគុណប្រគុណណាវាយមន្ត្រីលោកលុនមិនគ្រប់ច្បាប់ វាយមន្ត្រីលោកលុនមិនគ្រប់ច្បាប់វាយមន្ត្រីលោកលុនមិនគ្រប់ច្បាប់ច្បាប់ លបងតឡៃលបងភ្នែកមិនជុលទទួលរាជបញ្ជាពួកលបងទាំងពីរនេះកន្លងមកដើរផ្លូវខុសនៅក្នុងក្រុមប្រហារនេះជួយដល់មនុស្សអាក្រក់ត្រូវមានទោសធ្ងន់ណាស់ដោយយល់ទៅតាមសារជាតិអ្នកទាំងពីរស្លូតត្រង់មានមេត្តាធម៌ព្រមទាំងតាំងចិត្តកាយខ្លួនជាពិសេសបានជួយដល់បកូនណាគេចផុតពីគ្រោះថ្នាក់មួយលើកឥឡូវត្រូវប្រទានអ្នកទាំងពីរក្នុងម្នាក់ប្រាក់សុទ្ធ1000តម្លឹងនេះជារាជបញ្ជា អូអរគុណអរគុណបងធំទេទេ អរទេទេសូមអរគុណកូនណាសូមអរគុណប្រកូនណាព្រះអង្គរវល់យ៉ាងនេះតែមិនភ្លេចបងប្អូនបាក់ស្មុំយើងទាំងអស់ទេទូបង្គំសូមអរគុណព្រះអង្គណា លបងកណាចៅអ៊ី កណាពិសេស យកស្រាមក កណាពិសេសយកស្រាមកយកមកនេះ អូព្រះអង្គទៀតស្រា រេមកអូស្រាកូនកំមុំផង លបងកណាលបងបានជួយសង្គ្រោះជីវិតយើងម្ដងយើងបានសន្យាហើយត្រូវផឹកជាមួយលោកម្ដងឲ្យបានសប្បាយតើលោកភ្លេចហើយ អូមិនភ្លេចទេមិនភ្លេចទេ ល្អណាស់ថ្ងៃនេះយើងនាំគ្នាផឹកឲ្យស្វឹងម្ដង ត្រូវហើយត្រូវហើយផឹកឲ្យស្វឹង ស្វឹងផឹកឲ្យស្វឹងយកឲ្យស្វឹងម្ដងត្រូវឲ្យនាំគ្នាផឹកមកពួកយើងផឹកនាំគ្នាផឹក អូនេះអាកូនសាបទចម្រៀងដែលយើងច្រៀងនេះព្រោះទេ ព្រោះដែរ អូបើដឹងចឹងនឹងច្រៀងបទនេះបានទៅហើយ លបងអវេមើលតែបងពិតជាច្រើនណាស់ទៅហើយសប្បាយចិត្តយ៉ាងនេះហើយច្រៀងទៀតផងណា ពិតមែនអូយជួបរឿងសប្បាយប្រកាសជាសុខភាពល្អអារម្មណ៍ក៏ល្អទៀតរបួសក៏ឆាប់ជាដែរនេះសុខភាពរបស់យើងពេលនេះខ្លាំងដូចចាប់ពីមុនអញ្ចឹង រីករាយរបស់មានរឿងអីរីករាយយ៉ាងនេះកំណត់ការពារជាតិទាំងប៉ុន្មានត្រូវបញ្ជូនក្នុងឃ្លាំងរាជការទៅហើយប្រាក់មួយតម្លឹងក៏មិនធ្លាក់ក្នុងដៃលបងដែរមានរឿងអីសប្បាយចិត្តម្ល៉េះក្រៅតែពីប្រាក់នោះលបងសប្បាយចិត្តស្អីទៅ ឈប់អាក្បាលដុំថ្មឯនេះពិតជាដុំ យើងខុសពីអីដែលមានចិត្តអាណិតអាសូរដល់អ្នកដទៃអ្នកដែលគួរសំណប់យើងដាច់ខាត់មិនបន្ធូរដៃតិចឥឡូវនេះ យើងត្រូវតែយករបស់ទាំងនេះចេញពីទីនេះឲ្យបាត់អ្នកណាហ៊ានរៀងដំណើររបស់យើងយើងធ្វើឲ្យរំសេវទាំងនោះផ្ទុះភ្លាមទីបំផុតគឺភាពសាហាវជាអ្នកឈ្នះលើធម្មតៈហ៎ទៅយើងនេះហេតុនេះហេតុនេះបានជាអីមែនទេនោះគឺព្រោះតែសម្ដីឯងនិយាយបាញ់ម៉េចវាគួរតែសម្លាប់មិនត្រូវពិធូដែរអ្នកណាគួរតែស្លាប់គឺអាមាត្យចាស់គឺយើងចំណែកយើងស្មោះនឹងក្រុមប្រហារនេះអស់មួយជីវិតទៅហើយទីបំផុតដូរមកវិញនេះគឺការសាហាវរបស់ឯងឥឡូវនេះយើងឲ្យឯងវិញហើយ យើងខុសពីអីដែលមានចិត្តយើងខុសពីអីដែលមានចិត្តអាណិតអាសូរដល់អ្នកដទៃអ្នកដែលគួរសម្លាប់យើងដាច់ខាតមិនបន្ធូរដៃតិចឥឡូវនេះយើងត្រូវតែយករបស់ទាំងនេះចេញពីទីនេះឲ្យបាត់អ្នកណាហ៊ានរៀងដំណើររបស់យើងយើងធ្វើឲ្យរំសេវទាំងនោះផ្ទុះភ្លាមទីបំផុតគឺភាពសាហាវជាអ្នកឈ្នះលើធម្មតៈហ៎ទៅយើងនេះហេតុនេះហេតុនេះបានជាអីមែនទេនោះគឺព្រោះតែសម្ដីឯងនិយាយបាញ់ម៉េចវាគួរតែសម្លាប់មិនត្រូវពិធូដែរអ្នកណាគួរតែស្លាប់គឺអាមាត្យចាស់គឺយើងចំណែកយើងស្មោះនឹងក្រុមប្រហារនេះអស់មួយជីវិតយើងខុសពីអីដែលមានចិត្តអាណិតអាសូរដល់អ្នកដទៃអ្នកដែលគួរសម្លាប់យើងដាច់ខាតមិនបន្ធូរដៃតិចឥឡូវនេះយើងត្រូវតែយករបស់ទាំងនេះចេញពីទីនេះឲ្យបាត់អ្នកណាហ៊ានរៀងដំណើររបស់យើងយើងធ្វើឲ្យរំសេវទាំងនោះផ្ទុះភ្លាមទីបំផុតគឺភាពសាហាវជាអ្នកឈ្នះលើធម្មតៈហ៎ទៅយើងនេះហេតុនេះហេតុនេះបានជាអីមែនទេនោះគឺព្រោះតែសម្ដីឯងនិយាយបាញ់ម៉េចវាគួរតែសម្លាប់មិនត្រូវពិធូដែរអ្នកណាគួរតែស្លាប់គឺអាមាត្យចាស់គឺយើងចំណែកយើងស្មោះនឹងក្រុមប្រហារនេះអស់មួយជីវិតទៅហើយទីបំផុតដូរមកវិញនេះគឺការសាហាវរបស់ឯងឥឡូវនេះយើងឲ្យឯងវិញហើយ មកហូបថ្នាំតិចទៅ